មែនតើណាការសែនឆេងម៉េងវាជាជំនឿសាសនារបស់ចិន បាទ ប៉ុន្តែបើសិនជាយើងរៀបបើយើងគិតពីវិទ្យាសាស្ត្រមកវិញតើយើងគួរធ្វើបែបណាដើម្បីឲ្យយើងហេង បាទ ចាការសែនគឺជាបើសិនជាពាក់ព័ន្ធនឹងការសែនគឺការបង្ហាញពីការគោរពដឹងគុណដល់បុព្វបុរសរបស់យើង បាទបាទ តែបើយើងសែនយោហេងមិនមែនបុព្វបុរសគាត់លីសែនទ្រព្យសម្បត្តិមកឲ្យយើងទេចា បាទ ចឹងកន្លែងនេះបញ្ជាក់ឲ្យច្បាស់ចាអញ្ចឹងដល់ពេលដែលការសែនឆេងមេងគឺការគោរពដឹងគុណដល់បុព្វបុរស បាទ ចាប៉ុន្តែបើសិនជាយើងសែនជ្រុលតែយើងទៅយើងចង់យោហេងយើងត្រូវមើលសិនថាតើភ្នូដូនតាហ្នឹងត្រូវជាមួយយើងឬអត់ បាទ ភ្នូដូនតាហ្នឹងឆឹងជាមួយយើងឬអត់មិនមែនដូនតាមិនស្រឡាញ់យើងមិនមែនដូនតាមិនចង់ជួយយើងទេចា ដូនតាណាក៏ចង់ឃើញកូន ក៏ចង់ឃើញចង់ មាន កើតល្អដែរប៉ុន្តែសំខាន់តើម៉ងហ្នឹងត្រូវជាមួយកូនអត់ត្រូវជាមួយយើងឬអត់ម៉ងហ្នឹងហុចផលវិជ្ជមានឬហុចផលអវិជ្ជមានឲ្យយើងអត់ពេលហ្នឹងបានយើងដឹងថាតើប៉ុន្តែពេលជាក់ស្ដែងបើសិនជាយើងឧទាហរណ៍យើងចង់ដឹងថាផ្លូវភ្នោដូនតាគាត់ជួយយើងឬមិនជួយយើងងាយទេចាបន្ទាប់ពីយើងបញ្ចោះរយៈពេល6ខែទៅ3ឆ្នាំតើការរកស៊ីយើងល្អឬអត់ចានឹងបើយើងអត់ចេះហុងស៊ុយយើងអាច សង្កេតមើលសង្កេតមើលបែបហ្នឹងអញ្ចឹងបើសិនជាករណីភ្នោដូនតាល្អរៀបចំត្រូវហើយត្រូវជាមួយយើងបន្ទាប់ពីយើងរៀបចំភ្នោដូនតាហើយបញ្ចុះហើយ6ខែទៅដល់3ឆ្នាំយើងឃើញថាជីវិតរស់នៅរបស់យើងប្រសើរឬអត់បើសិនជាល្អបានន័យថាភ្នោដូនតាហ្នឹងហុចផលវិជ្ជមានឲ្យយើងតែបើសិនជាមិនល្អបានន័យថាភ្នោដូនតាហ្នឹងហុចផលអវិជ្ជមានឲ្យយើងអញ្ចឹងការសែនភ្នោដូនតាមិនមែនបានន័យថាអូបើសិនជាភ្នោដូនតាហ្នឹងហុចផលអវិជ្ជមានឲ្យយើងយើងអត់ទៅសែននេះចាការសែនព្រេនសែនឆេងមេងគឺការគោរពដឹងគុណបុព្វបុរសហើយការរៀបចំសែនឆេងមេងគឺការជួបជុំបងប្អូនក្រុមគ្រួសារមិត្តភក្តិសាច់ញាតិឧទាហរណ៍យើងមានបងប្អូន5នាក់នៅប្រទេសនៅប្រទេសផ្សេងគ្នា បាទ នៅខេត្តផ្សេងគ្នាអញ្ចឹងបើសិនជាយើង មាន មានពេលវេលាជួបគ្នាគឺមានតែពេលវេលាឆេងមេងហ្នឹងមិនអញ្ចឹង បាទ ចាអញ្ចឹងមានពេលវេលាឆេងមេងគឺមកជួបជុំ